มิสเตอร์แอดโวล่านักธุรกิจชาวกัมพูชาเข้ารับรางวัลการันตีคุณภาพเป็นอีกหนึ่งแบรนด์คุณภาพค่ะที่เดินสายคว้ารางวัลการันตีความสำเร็จค่ะนำโดยมิสเตอร์แอดโวล่าค่ะบริษัทโวล่าพรีมเอ็กซ์บิสซิเนสคอร์ปอเรทค่ะรายละเอียดจะเป็นยังไงเราไปฟังจากมิสเตอร์แอดโวล่าพูดถึงเรื่องนี้กันเลยดีกว่าค่ะ Thank you for your question now for easy to understanding I want to speak in Khmer บ่าជំរាបសួរបាទខ្ញុំឈ្មោះបូរ៉ាបាទជាប្រធានក្រុមហ៊ុនបូរ៉ាប្រមិច Business Corporate LTD បាទយើងអាចហៅខ្លីថាប្រមិចបាទហើយយើងមកពីប្រទេសកម្ពុជាក្រុមហ៊ុនយើងខ្ញុំបច្ចុប្បន្ននេះគឺយើងនាំចូលផលិតផលពីប្រទេសថៃហើយផលិតផលរបស់យើងបច្ចុប្បន្ននេះគឺយើងធ្វើទៅលើ skin care បាទ skin care ខាងស្បែកដូចជាមានខាងឡេនិងសេរ៉ូមហើយយើងមានផលិតផលបន្ថែមមួយទៀតគឺទៅលើផលិតផលឆ្នាំទៅនេះផលិតផលរបស់យើងគឺចង់ជម្រាបជូនបងប្អូនយើងជ្រាបថាផលិតផលយើងគឺមានកាលថាការទទួលស្គាល់ស្តង់ដារត្រឹមត្រូវពីក្រសួងនៅប្រទេសថៃក៏ដូចជាការចុះបញ្ជីការនាំចូលទៅក្នុងប្រទេសកម្ពុជាយើងដែរបច្ចុប្បន្ននេះគឺការធ្វើទីផ្សាររបស់យើងគឺយើងធ្វើទីផ្សារដោយផ្អែកទៅលើ dealer របស់យើងដែលយើងបែងចែកជាតំណាងធំធំចំនួន5បាទហើយទី1នោះគឺយើងហៅប្រមិច corporate ទី2យើងហៅថា master dealer ទី3យើងហៅថា twin dealer ទី4យើងហៅថា gold dealer និងចុងក្រោយយើងហៅថា membership dealer ចង់ជម្រាបជូនបងប្អូនយើងដែលជាអ្នកប្រើប្រាស់ប្រសិនបើបងប្អូនចង់បានផលិតផលដែលមានគុណភាពល្អហើយដែលមានស្តង់ដារត្រឹមត្រូវមិនប៉ះពាល់ទៅដល់សុខភាពនិងសុវត្ថិភាពរបស់បងប្អូនបងប្អូនអាចធ្វើការទំនាក់ទំនងទៅកាន់ page ផ្លូវការរបស់ក្រុមហ៊ុនដែលមានឈ្មោះថា Pramich Quality Product ឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទរបស់ក្រុមហ៊ុន0698414 ឬក៏ទៅតាមតំណែងផ្លូវការរបស់ក្រុមហ៊ុនយើងខ្ញុំដែលខ្ញុំបានជម្រាបជូន5លំដាប់ថ្នាក់ខាងលើហ្នឹងហើយនៅពេលឆាប់ឆាប់ខាងមុខនេះបងប្អូននឹងមានភាពងាយស្រួលដោយក្រុមហ៊ុនយើងគឺយើងនឹងប្រើបច្ចេកវិទ្យាចុងក្រោយ Digital 4.0 ដែលធ្វើឲ្យបងប្អូន install app ដើម្បីធ្វើការ order កម្មង់ទិញហើយដែល app នេះគឺមានលក្ខណៈពិសេសក្នុងការគ្រប់គ្រងតំណែងផ្លូវការរបស់យើងក៏ដូចជាផលិតផលរបស់យើងដែលប្រើ QR code